សវាកម្មលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមីនថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទបាព័រមីនថ្មីក្តៅដែលតេកតុងទៅនឹងសំដីដេជហ៊ុនសែនបង្ហាញពីក្តីព្រួយបារម្ភពីការកានឡើងនៅករណីឆ្លងនិងស្លាប់ដោយសារតៃជំងឺ COVID-19 ក្រោយចាប់ជំបិន សំណាក់លោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបង្ហាញពីក្តីព្រួយបារម្ភថាបន្ទាប់ពីបញ្ចប់ពិធីបន់ភ្ជុំបន់តើចំនួនអ្នកឆ្លង COVID-19 ក៏ដូចជាចំនួនអ្នកស្លាប់ដែលតាមតែជំងឿនេះអាចនឹងមានការកើនឡើងដែលអាចបង្កជាហានិភ័យធ្ងន់ធ្ងរសម្រាប់ប្រទេសជាតិការបង្ហាញពីក្តីព្រួយបារម្ភរបស់ប្រមុខរាជរដ្ឋាភិបាលបែបនេះបន្ទាប់ពីបាទក្នុងពេលកានបន ໃນពិធីបន់ជុំបានរយៈពេល2ថ្ងៃមកនេះសង្កេតឃើញថាទីវត្តអារាមមួយចំនួនបានទុះឡើងនៅជំងឺ COVID-19 ជាបន្តបន្ទាប់តាមរយៈសារសម្លេងនៅល្ងាចថ្ងៃទី23ខែកញ្ញាឆ្នាំ2021ນີ້ສំដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានថ្លែងថាມັນແມ່ນតែនៅទីក្រុងនិងទីប្រជុំជននោះទេតែនៅទីជនបទមួយចំនួនក៏ចាប់ផ្ដើមមានការផ្ទុះ ការឆ្លងរៀលដាលនៃជំងឺ Covid-19 ផងដែរដែលអាចធ្វើឲ្យបំផ្លាញនៅផ្នែកការនៃការបើកដំណើរការសាលារៀនឡើងវិញដោយសារនៅពេលនេះអ្នកទីក្រុងធ្វើដំណើរបាទទៅទីជណ្ណាបត្តិរៀអាយអ្នកជណ្ណាបត្តិធ្វើដំណើរទៅទីក្រុងជាពិសេសចូលទៅតាមទីវត្តអារាមនេះនេះបង្ការទៅជាការឆ្លងពីតំបន់មួយទៅតំបន់មួយដែលគ្មានការទប់ស្កាត់ សម្តេចដាជោហ៊ុនសែននាយករដ្ឋមន្ត្រីបានគោរពស្នើដល់សម្តេចសង្ទាំងពីកណៈសម្តេចសង្បាទសំទោសម្តេចព្រះសង្ឃនាយកក្រសួងធម្មការនិងសាសនាក៏ដូចជាព្រះចៅអធិការតាមទីវត្តអារាមនេះនេះនិងព្រះធេរានុធេរៈគោរពព្រះអង្គនៅទូទាំងប្រទេសសូមមេត្តាយោគយល់ដល់ការលំបាកហើយចាត់វិធានការដោយខ្លួនឯង ដោយប្រជាអាធិការវត្តអាចសម្រេចបិទគប់ឬក៏ផ្អាកដំណើរការកាន់បੰនសំដីដេជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាលោកមានប្រសាសន៍បន្តទៀតថាឲ្យបាលប្រសិនថាมันបានផ្អាកទេគុំបាទសូមឲ្យថាអ្នកកាន់បੰនក៏កាន់បੰនទៅចុះតែសូមឲ្យមានមនុស្សតិចបំផុតចូលទៅគឺម្ចាស់កាន់បੰននោះតែម្ដងជាអ្នកបញ្ជូនមនុស្សពីរអ្នកឬបីអ្នក ដោយមានវិធានការខាងផ្នែកសុខាភិបាលច្បាស់លាស់នាមមកហូបអាហារចន្ទ័ក៏ជាបាទទីយទានដតទីទៀតហើយយកតើប្រកេនដល់ព្រះសង្ឃគ្រប់វត្តហើយព្រះសង្ឃក៏អនុមោទនីទទួលយកដោយមិនចាំបាច់មានពិធីវែងឆ្ងាយសូមដាក់ដេចជោនយោបាយរដ្ឋមន្ត្រីចាត់តបថានីតិជំរឿមួយដែលเตรียมទីឲ្យយើងទាំងអស់គ្នាខិតខំប្រយុទ្ធប្រជាជាងមួយនិងជំងឺដល់កាយសាហាវមួយនេះ ហើយប្រសិនបាទយើងអាចធ្វើបានយ៉ាងដូចនេះនឹងអាចកាត់បន្ថយបាទបានជាអតិបរមាក្នុងការធ្វើដំណើររបស់ប្រជាជនទៅកាន់ទីវត្តអារាមដោយម្ចាស់បੰនក្រាន់តែនាំយកចង្ហាន់និងនាំយកនៅទីយ៉ាទៀនផ្សេងផ្សេងទៅប្រគេនដល់ព្រះសង្ឃបានហើយបាទយើងអាចធ្វើបន់បានផងហើយក៏អាចការពារនៅជំងឺបាទឆ្លងបានផងដែរ ចំណាំប្រិយមិត្តថតនេះជាការលើកឡើងបាទរបស់ប្រមុខថ្នាក់ដឹកនាំបាទមានការប្រួយបារំបាទពិធីបន់ជុំបិណ្ឌខាងមុខអាចនឹងបាត់ផងកថាបានដែរបើសិនជាមានការឆ្លងខ្លាំងប្រិមិត្តបាទនឹងគឺជាការប៉ិតដោយសម្តេចតេជោហ៊ុនសែនបង្ហាញពីក្តីប្រួយបារំនៅការកានឡើងនៅករណីឆ្លងនិងស្លាប់ដោយសារតា COVID-19 ក្រៅចប់ជុំបិណ្ឌនេះនឹងស្រាប់ហើយបាទយើងនំគ្នាទៅ បាទប្រម៉ូផ្ដុំនៅទីវត្តអារាមណ៎ប្រិមត្តអញ្ចឹងហើយអាចនឹងមានហានិភ័យបងប្អូនបាទអាចនឹងមានហានិភ័យបាទអញ្ចឹងតេតតងតើនឹងអត្ថបទព័រមីនប្រិមត្តបាទចូលរួមខមមិនម្នាក់មួយផងចំឡែកមួយសាច់រឿងទៀតតេតតងតើនឹងបិទគតុវត្តចំពោះក្អែកក្រោយយកសម្ណាក់ព្រះសង្ឃនឹងអ្នកពះពាន់400បាទ11អង្គអានេះវិជមាន46អង្គនឹងពុតບໍລິສັດបាទ3នាក់វ៉ាវ ព្រៃមាត់តៅហើយបាទយ៉ាងហោចណាស់បាព្រះសង្ឃគង់ក្នុងវត្តចម្ពោះក្អែកនិងពុតបរិស័ទ411អង្គអ្នកត្រូវបានយកសម្ណាក់នៅព្រឹកថ្ងៃទី23ខែកញ្ញាឆ្នាំ2021នេះក្នុងនោះរកឃើញព្រះសង្ឃ46អង្គនិងពុតបរិស័ទ3អ្នកវិជ្ជមានជំងឺ COVID-19 អាជ្ញាធរបានសម្រេចបិទគប់វត្តចម្ពោះក្អែកជាបណ្ដោះអាសន្ន ដោយមិនអនុញ្ញាតឲ្យមានការប្រារព្ធពិធីបន់ជុំបន់អនុទេបាទមានន័យថាគឺឲ្យបတ်តែម្ដងបាទមិនអនុញ្ញាតឲ្យមានការប្រារព្ធពិធីបន់ជុំបន់នោះទេណ៎ប្រិមတ်សំបញ្ជាសំដេចឯកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានស្នើទៅបាកាន់គណៈសង្ខត្រូវពិនិត្យបន្តក្តឹកគូលើវិធានការដែលរៀបចំដល់ក្រសួងសុខាភិបាលឬអាចឈានទៅរកការផ្អាក់ការរៀបចំពិធីកាន់បន់ ឬរកវិធីផ្សេងដើម្បីទប់ស្កាត់ការឆ្លងរ eal dal គណៈសម្ដេចព្រួយបារម្ភពីការឆ្លងកាន់តែច្រើនបន្ទាប់ពីចប់ពិធីបន់ជុំបន់ខាងមុខអញ្ចឹងប្រិមត្តអោកគ្រីបាទអាចអាចនឹងមានដំណឹងថាអាចនឹងបတ်ដែរប្រិមត្តបើសិនជាឆ្លងខ្លាំងបងប្អូនបើយើងមិនចូលរួមទប់ស្កាត់ទេមិនកើទេប្រិមត្តបាទបាទយើងសុបាយនៅក្នុងការធ្វើបន់តែ COVID-19 អត់មានមកសុបាយជាមួយយើងទេតែយើងប្រហែលគឺឆ្លងតែម្ដង បានតែយើងបើហេតុគឺឆ្លងតែម្ដងតេតងទៅនឹងអត្ថបទព័ត៌មាននេះយើងចាំតាមដានបន្តទៀតចាំមើលមើលបាទថាតើមានចំណាត់ការយ៉ាងណាតេតងទៅនឹងបញ្ហានេះក្រន់តែពិនិត្យបាទមើលអឺព្រះសង្ឃគង់នៅវត្តចម្ពោះក្អែកនិងពុតបរិស័ទបាទចំនួន411អង្គអ្នកត្រូវយកសម្ណាក់នៅព្រឹកថ្ងៃទី23ខែកញ្ញាឆ្នាំ2021ដែលក្នុងនោះនោះគឺរកឃើញបាទព្រះសង្ឃចំនួន 346អង្គបាទដែលវិជ្ជមានកូវីដ19ហើយមានពុតបរិស័ទនឹង3អ្នកវិជ្ជមានកូវីដ19ទៀតបាទយើងគិតទៅហើយចောင်းអ្នកពុតបរិស័ទມັນនឹងជាប្រមាណអ្នកទៀតដើរទៅប៉ះប៉ោប៉ះពលបាទផ្ដល់ជាមួយនឹងបាទព្រះសង្ឃចំនួន46អង្គនោះនេះគឺជាហានិភ័យមែនតើប្រិយមិត្តហើយមានបងប្អូនប្រជាពលរដ្ឋខ្មែរខ្លះគាត់ទៅធ្វើបន់នៅរាជធានីភ្នំពេញណាណា មិនថាអេដមីនស្តង់ដាមិនថាបងប្អូនយើងប្រជាជនកម្ពុជាយើងទេឲ្យតែទៅធ្វើបន់មិនមែនទៅតាមអាវត្តទេបាទមិនមែនទៅតាមអាវត្តទេភិក្ខុច្រើនគឺចេញពីវត្តមួយធ្វើចង្ហាន់បាទຕົកទៅពីវត្តឬក៏3វត្តចឹងទៅចេញពីវត្តកណាសោតមុនអីចប់អីចឹងទៅបាទប្រគេនចង្ហាន់ដល់ព្រះសង្ឃរួចកថ្វាយបង្គំលាណាត្រឡប់មក រកម៉ូតូរកឡានខ្លួនឯងវិញចេញដំណើរទៅវត្តមួយទៀត។បាននឹងគឺជាបញ្ហាហានិភ័យបំផុតចូលបើយើងប៉ះពាល់ជាមួយនឹងអ្នកកូវីដ19ហើយយើងធ្វើដំណើរទៅទីវត្តអារាមផ្សេងទៀតជាមាសណាប្រិយមិត្តគឺនឹងឆ្លងសាយភាយទូទាំងប្រទេសជាមិនខានតកតងទៅនឹងបញ្ហានេះនេះគួរតែធ្វើការលើកឡើងមួយជ្រុងទេដែលវាជាការពិតបើសិនជាយើងប៉ះពាល់ហើយយើងទៅប៉ះផ្សេងទៀតវាអាចឆ្លងបន្តគ្នា។ ត <re> េតងទៅនឹងអត្ថបទបរមានប្រិមត្តក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយ admin តង់ដាសូមជម្រាបលាបាទ